ការគម្រាមកំហែងដល់អ្នកសារព័ត៌មាននៅក្នុងខេត្តសៀមរាបបាទឃើញថាការពិព្រឹកមិញនេះគឺក្លឹបអ្នកកសែតកម្ពុជាគឺបានថ្កោលទោសដាក់អហង្ការចំពោះការគម្រាមកំហែងអ្នកកសែតនៅក្នុងខេត្តសៀមរាបក្លឹបអ្នកកសែតកម្ពុជាដែលមានទូនាទីឃ្លាំមើលសេរីភាពរបស់អ្នកកសែតនៅក្នុងប្រទេសកម្ពុជានេះព្រឹកថ្ងៃទី4ខែសីហានេះគឺបានធ្វើការថ្កោលទោសយ៉ាងខ្លាំងក្លាចំពោះសកម្មភាពគម្រាមកំហែងទៅលើអ្នកសារព័ត៌មាននៅក្នុងខេត្តសៀមរាបដោយបរិមម្នាក់ដែលប្រកាសខ្លួនថាមានងារជាអាយឧត្តមលោកខៀវកូឡាអ្នកនាំពាក្យក្លឹបអ្នកកសែតកម្ពុជាបានថ្លែងថាក្លឹបអ្នកកសែតកម្ពុជាមានសេចក្តីព្រួយបារម្ភយ៉ាងខ្លាំងបន្ទាប់ពីមានសេចក្តីរាយការណ៍ថាភ្នាក់ងាររបស់បណ្ដាញព័ត៌មានអប្សរា ANN ប្រចាំនៅក្នុងខេត្តសៀមរាបទទួលរងការគំរាមដល់អាយុជីវិតពីជនដែលគេជឿថាមានជាប់ពាក់ព័ន្ធទៅនឹងអំពើទុច្ចរិតលោកថាមានមន្ត្រីមួយចំនួនតូចបានប្រព្រឹត្តនៅអំពើទុច្ចរិតហើយតែងតែគំរាមបំបាក់ស្មារតីក្រុមអ្នកកសែតការថ្កោលទោសនេះគឺធ្វើឡើងបន្ទាប់ពីមានសេចក្តីរាយការណ៍ថាលោកតាំងហូអ្នករាយការណ៍ព័ត៌មានឲ្យបណ្ដាញព័ត៌មានអប្សរា ANN ប្រចាំនៅខេត្តសៀមរាបបានទទួលរងការគំរាមកំហែងដល់អាយុជីវិតតាមរយៈទូរស័ព្ទក៏ដូចជាបណ្ដាញសង្គម Facebook ដោយគណនី account បាទដែលមានឈ្មោះថា BBSC បន្ទាប់ពីលោកបានធ្វើការផ្សព្វផ្សាយពីសកម្មភាពបង្ក្រាបគ្រឿងញៀនដោយសមត្ថកិច្ចនៅក្នុងក្រុងសៀមរាបកាលពីថ្ងៃទី31កក្កដាចុងខែកន្លងទៅលោកតាំងហូបានថ្លែងថាបរិសុទ្ធដែលមានគណនី Facebook ឈ្មោះ BBSC ដែលគេស្គាល់ថាជាអ្នកកាងការពីឲ្យក្លឹបបុកបយ៉ាជាហៅ BSC មានទីតាំងនៅក្នុងខេត្តសៀមរាបក៏ដូចជារាជធានីភ្នំពេញដែលគេជឿថាមានមុខរបរមិនប្រក្រតីច្រើនទៀតក្នុងក្លឹបនេះនោះបានប្រាងារជាអាដាមហើយបានគម្រាមកំហែងលោកតាមទូរស័ព្ទនិង Facebook ដោយអាកព្រមទាំងពាក្យដ៏សាហាវជាច្រើនទៀតដែលធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់ស្មារតីរបស់លោកក្នុងការបំពេញបាការងារក្នុងឋានៈជាអ្នករាយការណ៍ព័ត៌មានតទៅទៅនឹងស្ថានភាពនេះតាំងនាមឲ្យក្លឹបអ្នកកសែតកម្ពុជាក្លឹបអ្នកកសែតកម្ពុជាលោកខៀវកូឡាបានធ្វើការអំពាវនាវយ៉ាងទទូចអញ្ញាធមមេត្តាចាត់វិធានការជាបន្ទាន់ចំពោះជនបង្កដើម្បីការពារនិងលើកកម្ពស់សេរីភាពសារព័ត៌មានក្នុងក្របខ័ណ្ឌកម្ពុជាជាប្រទេសប្រជាធិបតេយ្យបាទរឿងនេះគឺយើងតពីម្សិលមិញកញ្ញារាំងសីអញ្ចឹងយើងឃើញថានៅព្រឹកនេះគឺក្លឹបអ្នកកសែតកម្ពុជាបានធ្វើការថ្កោលទោសចំពោះការចោទប្រកាន់មួយដែលថាលោកតាំងហូនឹងគឺត្រូវបានគេគំរាមកំហែងដល់អាយុជីវិតដែលមានទាំងសម្លេងតាមទូរស័ព្ទក៏ដូចជា Facebook បាទសូមសក្ការីបង្ហាញរូបបន្តិចទៅបាទអញ្ចឹងនេះគឺជារឿងដែលយើងតពីម្សិលមិញហើយយើងគិតថាសម្រាប់អ្នកសារព័ត៌មានគ្រប់រូបគឺយើងមានច្បាប់ជារបបសារព័ត៌មានយើងមានក្រមសីលធម៌វិជ្ជាជីវៈអញ្ចឹងបើសិនជាគាត់ធ្វើអីខុសទៅនឹងអ្វីដែលមានច្បាប់បានចែងក្រមសីលធម៌គឺយើងអាចមានសិទ្ធិនៅក្នុងការប្តឹងគាត់ចា៎បាទដោយច្បាប់ដែលយើងផ្អែកទៅលើច្បាប់បាទនេះក្នុងករណីដែលគាត់ធ្វើខុសអញ្ចឹងហើយអ្នកសារព័ត៌មានគាត់ក៏មានសិទ្ធិនៅក្នុងការយកព័ត៌មាននៅក្នុងការថតព័ត៌មានដើម្បីផ្សព្វផ្សាយឲ្យសាធារណជនបានជ្រាបថាតើមានអ្វីកើតឡើងក្នុងសង្គមប៉ុន្តែមានករណីខ្លះក៏អាចថាត្រូវបានគេហាមឃាត់ដែរបើមិនជិមានព័ត៌មានខ្លះវាប៉ះពាល់ទៅដល់សន្តិសុខជាតិបាទអញ្ចឹងគឺយើងអាចមានការហាមឃាត់ប៉ុន្តែករណីនេះវាអត់មានអីថា
មានការហាមឃាត់ទេសម្រាប់អ្នកកសិករអញ្ចឹងនេះជាការលើកឡើងរបស់លោកតាំងហូហើយយើងផ្សាយនេះក្នុងនាមថាលោកតាំងហូគឺជាអ្នកសារព័ត៌មានមួយរូបនៅក្នុងប្រទេសកម្ពុជាទុបបីជាគាត់បម្រើការងារនៅក្នុងបណ្ដាញព័ត៌មានអប្សរា NN ក៏យ៉ាងណាក៏ដោយអញ្ចឹងយើងរងចាំមើលបន្តទៀតបន្ទាប់ពីមានការកោតទោសបាទចំពោះសកម្មភាពគម្រាមកំហែងអ្នកកសិករដែលមានឈ្មោះថាតាំងហូនៅក្នុងខេត្តសៀមរាបរូបនេះហើយបើសិនជាមានអ្វីថ្មីជាបន្តទៀតយើងធ្វើបច្ចុប្បន្នភាពព័ត៌មាននេះជាបន្តទៀត